ទូរទស្សនិកជនជាទីគោរពក្រសួងមហាផ្ទៃរៀបចំសិក្ខាសាលាបូកសរុបលទ្ធផលការផ្តល់សេវារដ្ឋបាលនិងសម្រស់សម្រួលពាក្យបណ្តឹងនៅរដ្ឋបាលថ្នាក់ក្រោមជាតិក្រសួងមហាផ្ទៃរៀបចំសិក្ខាសាលាបូកសរុបលទ្ធផលនិងការពិគ្រោះយោបល់អំពីការផ្តល់សេវារដ្ឋបាលនិងសម្រស់សម្រួលពាក្យបណ្តឹងនៅរដ្ឋបាលថ្នាក់ក្រោមជាតិឆ្នាំ 2018-2022ដោយមានការអញ្ជើញចូលរួមជាសិក្ខាកាមមកពី25រាជធានីខេត្តសរុបជិត600នាក់ដោយក្រសួងមហាផ្ទៃបានសម្រេចជ្រើសរើសយកខេត្តបន្ទាយមានជ័យទទួលធ្វើជាម្ចាស់ផ្ទះរយៈពេល2ថ្ងៃគឺថ្ងៃទី16 17ខែកុម្ភៈឆ្នាំ2023ឯកឧត្តមអ៊ុំរិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យមានប្រសាសន៍ថាបច្ចុប្បន្នអង្គភាពច្រកចិញ្ចលតែមួយកំពុងបំពេញការងារយ៉ាងសស្រាក់សស្រាំក្នុងការផ្តល់សេវាជូនប្រជាពលរដ្ឋចំនួន14វិស័យរួមបញ្ចូលទាំងមុខងារផ្ទាល់របស់រដ្ឋបាលខេត្តចំនួន2វិស័យនិងមុខងារដែលទទួលបានការធ្វើប្រតិភូកម្មពីក្រសួងស្ថាប័នពាក់ព័ន្ធចំនួន12វិស័យឯកឧត្តមងីច័ន្ទផលរដ្ឋលេខាធិការក្រសួងមហាផ្ទៃមានប្រសាសន៍ថាសិក្ខាសាលានេះគឺមានសារៈសំខាន់ជាឱកាសមាសសម្រាប់មន្ត្រីរាជការយកទៅអនុវត្តក្នុងន័យបម្រើលើសេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យបានល្អប្រសើរជាពិសេសសេវារដ្ឋបាលថ្នាក់ក្រោមជាតិច្រកចិញ្ចលតែមួយក្នុងនោះរួមមានសេវាសំខាន់សំខាន់ដែលប្រជាពលរដ្ឋទូទៅមកទទួលការផ្ដល់សេវាដូចជាវិស័យពាណិជ្ជកម្មទេសចរកសិកម្មឧស្សាហកម្មសិប្បកម្មរ៉ែធម្មពលវប្បធម៌វិចិត្រសិល្បៈការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈអប់រំយុវជននិងកីឡាសុខាភិបាលសាធារណការសំណង់សូរ្យោដីនិត្យានុកូលកម្មអត្រានុកូលកម្មនិងការងាររដ្ឋបាលអាយដាមស្នើសុំឲ្យអ្នកចូលរួមទាំងអស់យកចិត្តទុកដាក់ស្ដាប់អនុសាសន៍ណែនាំល្អពីថ្នាក់ដឹកនាំក្រសួងមហាផ្ទៃតំណាងក្រសួងស្ថាប័ននឹងចូលរួមចែករំលែកបទពិសោធន៍ឲ្យបានផលផុសព្រមទាំងធ្វើការស្វ័យសិក្សាបន្ថែមដើម្បីប្រែក្លាយគោលការណ៍ណែនាំទាំងអស់ទៅជាយន្តការការងារច្បាស់លាស់ក្នុងការអនុវត្តឲ្យមានប្រសិទ្ធភាពនិងគ្រប់ជ្រុងជ្រោយទូរទស្សនិកជនជាទីគោរពអាកាសចរស៊ីវិលបង្កើតក្រុមការងារមនុស្សធម៌ឯកឧត្តមបណ្ឌិតម៉ៅហាវណាល់ដើម្បីធ្វើសកម្មភាពជួយពលរដ្ឋក្រីក្រដោយមើលឃើញពីតម្រូវការរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានមួយចំនួនដែលមានជីវភាពខ្វះខាតនៅពេលនេះអាកាសចរស៊ីវិលបានបង្កើតក្រុមការងារមនុស្សធម៌ឯកឧត្តមបណ្ឌិតម៉ៅហាវណាល់ដើម្បីបានផ្តល់ជូនអំណោយជាអង្ករទឹកសុទ្ធមីគ្រឿងឧបភោគបរិភោគរួមនឹងសម្ភារៈប្រើប្រាស់ផ្សេងទៀតដល់ប្រជាពលរដ្ឋក្រីក្រខ្វះខាតក្នុងជីវភាពអាយដាមពៅប៉ូលីណែលរដ្ឋលេខាធិការនិងជាប្រធានក្រុមការងារប្រចាំការមនុស្សធម៌អាយដាមបណ្ឌិតម៉ៅហាវណាល់បានដឹងថាគោលបំណងសំខាន់ដែលបង្កើតក្រុមការងារមនុស្សធម៌នេះឡើងគឺដោយសារមើលឃើញពីតម្រូវការជាក់ស្ដែងរបស់ពលរដ្ឋមួយចំនួននៅតាមមូលដ្ឋានហើយការបង្កើតក្រុមការងារមនុស្សធម៌នេះមានគោលដៅជួយពលរដ្ឋក្រីក្រខ្វះខាតជីវភាពជួយយុវជនដែលមានទឹកចិត្តតែខ្វះលទ្ធភាព
ជួយស្វែងរកអាហារូបករណ៍ជួយបណ្ដុះបណ្ដាលយុវជនឲ្យមានចំណេះដឹងនិងជំនាញក្រៅពីនេះក៏ជួយមន្ត្រីរាជការក្នុងក្របខ័ណ្ឌអាកាសចរស៊ីវិលដែលជួបបញ្ហាផ្សេងៗផងដែរអាយដាមពៅប៉ូលីណែលបានបន្តថាជាជំហានដំបូងក្រុមការងារមនុស្សធម៌ត្រូវយកមូលដ្ឋានស្រុកសំរោងខេត្តតាកែវធ្វើសកម្មភាពមនុស្សធម៌មុនគេហើយនៅពេលសកម្មភាពនេះជោគជ័យនឹងបន្តសកម្មភាពមនុស្សធម៌ជួយពលរដ្ឋខ្វះខាតជីវភាពនៅទូទាំងប្រទេសអាយដាមបន្តថាកន្លងមកក្រុមការងារមនុស្សធម៌អាយដាមបណ្ឌិតម៉ៅហាវណ្ណាល់បានធ្វើសកម្មភាពជួយពលរដ្ឋខ្វះខាតជីវភាពនិងយុវជនដែលខ្វះលទ្ធភាពបានជាច្រើនមកហើយដោយសកម្មភាពនេះនឹងបន្តជារៀងរហូតដើម្បីជួយសម្រួលបន្ទុករាជរដ្ឋាភិបាលជាមួយនេះអាយដាមបណ្ឌិតម៉ៅហាវណ្ណាល់រដ្ឋមន្ត្រីទទួលបន្ទុកអាកាសចរស៊ីវិលនិងជាប្រធានក្រុមការងារមនុស្សធម៌បានគូបញ្ជាក់ថាអាយដាមមានបំណងចង់ឲ្យក្រុមការងារទាំងអស់ដែលធ្វើការងារមនុស្សធម៌នេះផ្ទាល់ត្រូវធ្វើសកម្មភាពពិតជួយពិតជួយឲ្យចំគោលដៅមានន័យថាកុំបង្កើតក្រុមការងារមនុស្សធម៌រងចាំទទួលយកតែអំណោយពីសប្បុរសជននានាហើយមិនធ្វើសកម្មភាពជួយពលរដ្ឋគឺកុំឲ្យកើតមានឲ្យសោះព្រោះការបង្កើតក្រុមការងារមនុស្សធម៌នេះដើម្បីជួយសម្រួលដល់រាជរដ្ឋាភិបាលតាមរយៈជួយពលរដ្ឋជួបការលំបាកឲ្យពួកគាត់មានលទ្ធភាពនិងជីវភាពល្អប្រសើរឡើងក្រោមដំបូលសុខសន្តិភាពរបស់រាជរដ្ឋាភិបាលហើយនៅពេលនេះក្រុមការងារមនុស្សធម៌បានទទួលសម្ភារៈនិងថវិកាពីសប្បុរសជននានាដូច្នេះត្រូវជួយពលរដ្ឋនិងយុវជនឲ្យចាំគោលដៅប្រជាពលរដ្ឋចំនួន61គ្រួសារទទួលបានបង្កាន់ដៃនិងកិច្ចសន្យាដីលំនៅឋានពីគម្រោងសវត្ថិភាពដីធ្លីនិងសវត្ថិភាពលំនៅឋានរបស់រដ្ឋបាលខេត្តបាត់ដំបងអាយដាមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានប្រគល់បង្កាន់ដៃនិងកិច្ចសន្យាទទួលដីលំនៅឋានជូនដល់ប្រជាពលរដ្ឋ61គ្រួសារនៃគម្រោងសវត្ថិភាពដីធ្លីនិងសវត្ថិភាពលំនៅឋានស្ថិតក្នុងភូមិលអិតសង្កាត់ព្រែកព្រះស្ដាច់ក្រុងបាត់ដំបងអាយដាមសុកលូមានប្រសាសន៍ថាផ្អែកតាមទិន្នន័យនៅឆ្នាំ2019គិតត្រឹមនៅក្នុងក្រុងបាត់ដំបង1មានប្រជាពលរដ្ឋបាននឹងកំពុងរស់នៅក្នុងទីតាំងសំណង់បណ្ដោះអាសន្ននានាលើដីសាធារណៈរបស់រដ្ឋដូចជានៅលើដីចំណីផ្លូវដីចំណីផ្លូវរថភ្លើងដីចំណីស្ទឹងសរុបមាន61សហគមន៍មាន 3,339 ខ្នងផ្ទះស្មើនឹង 3,865 គ្រួសារនិងមានមនុស្សចំនួន 16,355 នាក់ប្រមាណជា 11% នៃប្រជាជនក្នុងក្រុងបាត់ដំបងដែលជាចំនួនមួយយ៉ាងច្រើនតម្រូវឲ្យរដ្ឋបាលខេត្តគិតគូរនិងដោះស្រាយបញ្ហាទាំងនេះនៅក្នុងចំណោមទីតាំងសំណង់បណ្ដោះអាសន្នទាំងនោះមានទីតាំងមួយចំនួនត្រូវបានរដ្ឋបាលខេត្តបានចាត់អាទិភាពនិងបានដោះស្រាយបញ្ហាសំណង់បណ្ដោះអាសន្នរបស់ប្រជាពលរដ្ឋជាបន្តបន្ទាប់មានដូចជាការផ្ដល់ដីសម្បទានសង្គមគិច្ចអភិវឌ្ឍនៅនឹងកន្លែងនិងការអភិវឌ្ឍដោយផ្លាស់ប្ដូរទីតាំងដែលរដ្ឋបាលខេត្តបាត់ដំបងនិងអង្គការលំនៅឋានមនុស្សជាតិកម្ពុជាបានសហការគ្នាអនុវត្តគម្រោងសុវត្ថិភាពដីធ្លីនិងសុវត្ថិភាពលំនៅឋានដី82ឡូដែលមានទីតាំងនៅភូមិអូខ្នាយសង្កាត់ព្រែកព្រះស្ដាច់ក្រុងបាត់ដំបងនិងទទួលបានលទ្ធផលល្អប្រសើរ
ហើយគម្រោងដី61ឡូគឺជាជោគជ័យថ្មីមួយទៀតរបស់រដ្ឋបាលខេត្តដែលបានផ្ដល់ដីសម្បទានសង្គមគិច្ចដោយមានការជួយពីអង្គការលំនៅឋានមនុស្សជាតិកម្ពុជាក្នុងការសាងសង់លំនៅឋានដល់ប្រជាពលរដ្ឋចំនួន42គ្រួសារដោយក្នុងនោះរដ្ឋបាលខេត្តបានអភិវឌ្ឍប្រើប្រាស់គម្រោងថវិការដ្ឋមានដូចជាការចាក់បំពេញដីការរៀបចំជាផ្លូវបេតុងប្រព័ន្ធលូទឹកកខ្វក់បណ្ដាញមេប្រព័ន្ធអគ្គិសនីនិងបណ្ដាញមេទឹកស្អាតដើម្បីធ្វើយ៉ាងណាឲ្យគម្រោងសម្រេចបានជោគជ័យធានាដល់ការរស់នៅដល់ប្រជាពលរដ្ឋទាំង61គ្រួសារប្រកបដោយផាសុកភាពនិងសុវត្ថិភាពអាយដាមក៏បានថ្លែងអំណរគុណចំពោះអង្គការលំនៅឋានមនុស្សជាតិអន្តរជាតិកម្ពុជានិងក្រុមការងារព្រមទាំងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់និងអ្នកពាក់ព័ន្ធដែលបានសហការនិងចូលរួមក្នុងដំណើរការគម្រោងសុវត្ថិភាពដីធ្លីនិងសុវត្ថិភាពលំនៅឋានដ៏មានសារៈសំខាន់នេះអាយដាមមានជំនឿយ៉ាងមុតមាំថាក្រោយពីបានរៀបចំដីលំនៅឋានជូនដល់អ្នកទទួលផលចំនួន61គ្រួសាររួចមកនឹងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយការតាំងទីលំនៅមិនរៀបរយដើម្បីឈានដល់ការលុបបំបាត់បញ្ហាសំណង់បណ្ដោះអាសន្នក្នុងក្រុងបន្តិចម្ដងបន្តិចម្ដងទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិពេលល្ងាចដែលលោកអ្នកបានតាមដានទស្សនាមុននេះចប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះខ្ញុំបាទរួមនឹងក្រុមការងារសូមអរគុណសូមគោរពលា